កូនកូនសើមកពីសាលាពីសាធុសិននេះរឿងអាសាមិនហៅកូនសើមកពីសាលាសាធុកំមួយអូនមកពីសាលាកូនសើមកពីសាលាតែសាធុមកម៉ាមួយទៀតសាធុមកម៉ាមួយទៀតនេះយើងមកសាលាយើងទៅសាធុមកម៉ាមួយទៀតមកពីសាលាគេសាធុមកម៉ាទៅហើយតាផងម៉ាធុមកមីហងសាធុមកម៉ាសាធុមកមីសាលាគេសាធុហើយអោសាធុមើអោសាធុមើម៉ាម៉ាសាធុម៉ាម៉ាសុខម៉ាអូម៉ាវាយរ៉ាមីបណ្ដាននេះយាយតាទៅលេឃើញនឹងទីណាទៀតទេរបស់ទៅវិញដល់ថ្ងៃសៅអត់តែយាយមកពីណាគេកូនចាំមកពីសាលាវិញហើយអត់ពីមកហៀអេមកហៀម៉េងហ៎បាយអត់ចុះបាយអ៎បាយខ្លាំងអេខ្លាំងទៀតអូថ្ងៃមិនកាត់ទុយកាត់អីតែទៀតមកសំតែទៅហងមានស្កាវណាអេមួយអេមួយអេមួយបងទៅហ៊ានអានឹងគេចេញពីហ៊ានអត់ទៅហ៊ានណាមកនេះគេមកពីហ៊ានវិញហើយយប់ហើយទៅហ៊ានមួយចែមកនេះគេមកពីហ៊ានវិញហើយហ៊ានមួយចែមិនទៅសួរចែមួយចែទៅហ៊ានមួយអូនតោះចែចាក់សោណាបានណាចូលផ្ទះវិញមកមកលឿនចូលផ្ទះវិញមកបានហើយចែតតមកពីរៀនហ្នឹងហ្នឹងគីមអើយមកផ្ទះវិញមកកូនតើលេងបាត់តើមកវិញមកចាំស្អែកចាំយើងប្រាប់ប្រាប់ចែថាអូនបានកតាបថ្មីអូនមកពីរៀនណាដឹងអត់ទុំជាអឺ